សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីស្ងាស្លសម្លមួយមុខគឺស្ពៃខៀវអង្ករលីងចាខ្ញុំមានស្ពៃខៀវស្លឹកខ្ញុំកាត់របៀបហ្នឹងមកចាហើយត្រីខ្ញុំយកត្រីអាំងគឺត្រីយើងនៅសល់ខ្ញុំយកមកឆ្នៃស្លចាបានស្លមួយមុខទុកគ្រាន់តែញ៉ាំដែរហើយនឹងគ្រឿងដាក់គឺមានអង្ករលីងហើយម្អមខ្ជាយហើយខ្ទឹមនិងម្ទេសហើយនិងស្លឹកគ្រៃខ្ញុំហាន់ឲ្យហើយដើម្បីយកទៅលីងពេលដែលលីងអង្ករលីងខ្ញុំមានស្រាប់អញ្ចឹងខ្ញុំលីងស្លឹកគ្រៃបុកហើយបានខ្ញុំចាក់អង្ករលីងចូលចាស្លឹកគ្រៃខ្ញុំធ្វើការលីងខ្ញុំហាន់ឲ្យល្អៗហើយលីងហើយខ្ញុំធ្វើការយកបុកវាជាមួយអង្ករលីងអត់មកខ្ញុំធ្វើការដាក់ដាំទឹកយើងធ្វើការចាក់ត្រីចូលដាក់ស្លឹកគ្រៃដែលយើងលីងហើយយើងបុករួចចូលដើម្បីឲ្យឈ្ងុយគ្រឿងដែលយើងដាក់គឺមានខ្ទឹមសហើយនិងខ្ជាយយើងដាក់ចូលហើយខ្ញុំយកប្រហុកមកជ្រុំយកប៉ានេះមកពីថ្ងៃកន្លះធ្វើការជ្រុំដាក់ចូលចាបន្ទាប់ពីខ្ញុំជ្រុំរួចខ្ញុំធ្វើការដាក់ប៊ីចេងមិនចូលនិងអំបិលបន្តិចស្ករបន្តិចចូលទាយគ្នាបន្តិចទេចុងស្លាបព្រាកាហ្វេហើយទឹកត្រីចូលចាបន្ទាប់ពីពុះហើយយើងធ្វើការដាក់ធាងស្ពៃចូលបន្ទាប់មកខ្ញុំធ្វើការដាក់អង្ករលីងចាក់អង្ករលីងចូលឲ្យពុះមកសន្ទុះខ្ញុំដាក់ស្លឹកចូលតែម្ដងអង្ករលីងហ្នឹងបើសិនជាយើងលីងខ្លួនឯងជាមួយស្លឹកគ្រៃគឺរឹតតែឈ្ងុយសម្លមួយមុខហ្នឹងប៉ុន្តែដោយសារខ្ញុំមានស្រាប់អញ្ចឹងខ្ញុំស្លរៀងប្រញាប់បន្តិចអញ្ចឹងខ្ញុំអត់បានលីងកលីងថ្មីទេខ្ញុំយកទិញស្រាប់យកមកដាក់គឺថាស្លយើងចាប់ផ្ដើមពុះហើយចាខ្ញុំចាប់ផ្ដើមធ្វើការដាក់ស្លឹកចូលស្លយើងឆ្អិនហើយចាអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីដើមដល់ចប់ខ្ញុំសូមដួសពពុះចេញសិនមុននឹងដាក់ម្អមចូលដាក់ម្អមចូលហើយចាអញ្ចឹងស្លយើងពុះហើយយើងកុំឲ្យពុះយូរយើងធ្វើការបិទភ្លើងចាស្លនេះយើងធ្វើអស់លុយតិចត្រីយើងសល់យើងយកមកឆ្នៃហើយអស់លុយតិចហើយយើងបានមុខឆ្ងាញ់ទៀតអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា